យើងដូរហើយមកនៅលើហ្នឹងគឺច្រើនមែនទេបាទចឹងដឹងតែវាដូរឬអត់អូខេបងប្អូនអរគ្នាឡានដឹកដីនេះដឹកថ្ម3ដុំហើយនឹងដីនឹងពេញដោយរបស់វាឥឡូវចាប់ដើមដោយហើយតែថាវាដោយរួចអត់អូខេអូយខំប្រឹងណាស់សំខាន់គឺថ្មនៅខាងនេះវាធ្ងន់វាអត់ហូរដីចុះទេមកជួយវាបន្ថែមអូខេ let's start អូខេដល់អូខេអូដីនឹងដីម៉ត់រៀងសើមអញ្ចឹងវាអត់សូវធ្លាក់ដីហ្នឹងដីម៉ត់រៀងសើមអញ្ចឹងវានៅជាប់នឹងហ្មងចាអូខេអស់ហើយ